ជម្រាបជូនអំពីសមាជិករបស់កីឡាករគូម៉ារ៉ាតុងទី2ដោយតទៅបង្គោលតំបន់កីឡាករវិនប្រញ្ញាទំនឹង60គីឡូក្រាម700ជាកីឡាករមកពីក្លឹបកីឡាប្រដាល់អេភូថងគុនខ្មែរនៃសមាគមកីឡាប្រដាល់កម្ពុជាក្រុមកម្រិត1គោលភៀវកីឡាករសំណាក់សទីទំនឹង60គីឡូក្រាម500ដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់ជួនសំណាក់គុនខ្មែរនៃសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃThank you.
ខ្ញុំ